ជំនួសសួរបងតោះនេះហ្នឹងហើយដោយសារមានបងប្អូនសួរអំពីការប្រឡងបានកម្រិតសូន្យហេតុអីបានកម្រិតសូន្យដោយសារបងប្អូនមួយចំនួនប្រឡងបានពិន្ទុ40ហើយខ្លះក៏បាន30ជាងខ្លះក៏បានដល់50ដែរបងប្អូនប៉ុន្តែបានកម្រិតសូន្យអញ្ចឹងណាហើយក៏សួរថាមិនបានគាត់បានកម្រិតសូន្យពិន្ទុបត់ច្រើនដែរហើយអ្នកខ្លះបានត្រឹម45អីបានដល់កម្រិត2អីដែរឬជារួមការប្រឡងជ្រើសរើសកម្រិតគេផ្ដោតទៅលើគូស៊ូលបងប្អូនមើលនៅកន្លែងសកហមកណ្ដាប់ជួរនេះគឺគេដាក់សាយ៉ងភ្យងកាអ៊ឹងស៊ីចាជុងគូស៊ូលស៊ីហមសាំយ៉មមីម៉ាន់ចាមានភ្យងកាចំសួរសង្កានអប់ស៊ីយ៉ង단계로배정됩니다មែនទេគេចង់និយាយថាទូបងប្អូនប្រឡងអាសំណួរគ្រីអាសំណួរគ្រីនឹងបានច្រើនយ៉ាងណាក៏ដោយតែបើសិនជាបងប្អូនសំភារគូស៊ូលណាអាសំភារផ្ទាល់មកសំណួរផ្ទាល់មកហ្នឹងបានគ្រប់3ពិន្ទុអញ្ចឹងបងប្អូននឹងធ្លាក់ទៅកម្រិតសូត្រដោយស្វ័យប្រវត្តិអញ្ចឹងបងប្អូនបាន25 35 45 55ឬក៏ឧទាហរណ៍70ក៏ដោយប៉ុន្តែបងប្អូននៅតែពេលទៅសំភារគេសួរមក5សំណួរបងប្អូនឆ្លើយបានអីសោះឬក៏អត់ឆ្លើយសោះអញ្ចឹងគឺគេឲ្យកម្រិតសូន្យហើយមានក្រោម3គឺគេឲ្យកម្រិតសូន្យហើយអញ្ចឹងបងប្អូនត្រូវយល់ពីចំណុចនោះហើយនៅពេលដែលបងប្អូនទៅប្រឡងគឺមានវិញ្ញាសាបែបនេះមកថាមែនបងប្អូនទាំងគ្នាដែលធ្លាប់ប្រឡងណាមានពីសំណួរទី1រហូតដល់សំណួរទី50ដែលពីកម្រិតដំបូងទៅកម្រិត1ព្រោះពេលដែលបងប្អូនទៅប្រឡងគេឲ្យបងប្អូនប្រឡងពីកម្រិត1ដល់កម្រិត5អញ្ចឹងអញ្ចឹងអាសំណួរដំបូងដូចបងប្អូនឃើញរូបហ្នឹងគេថាគេសួរថាអ៊ីកសិនមកស៊ីអែលមែនទេអញ្ចឹងគេសួរថានេះជាអ្វីជាក្រែជាតឹកជាទូអីអញ្ចឹងអញ្ចឹងអានឹងសំណួរកម្រិត1បន្ទាប់មកទៅកម្រិត2កម្រិត3តាក់ទងនឹងវៃចកតាក់ទងនឹងពាកមែនអត់នេះអញ្ចឹងបងប្អូនធ្វើអានេះបានច្រើនហើយប៉ុន្តែឆែកដល់នេះពេលដែលសម្ភារបងប្អូនធ្វើអត់បានអញ្ចឹងណាបងប្អូនខ្លះក៏ចំណាំបងប្អូនខ្លះគាត់បកកែអានមែនទេបកកែសរសេរប៉ុន្តែដល់ពេលគាត់និយាយគាត់តឹងហើយមួយទៀតគាត់ខ្សោយខាងស្ដាប់អីជាដើមអញ្ចឹងអាកន្លែងហ្នឹងឯងដែលធ្វើឲ្យយើងទៅប្រឡងបានតែកម្រិតសូន្យទៅប្រឡងផងឡះទៅប្រឡង2ដងឬក៏3ដងឯនៅតែកម្រិតសូន្យតែអញ្ចឹងអាហ្នឹងហើយជាបញ្ហារបស់យើងដែលត្រូវកែអញ្ចឹងណាអញ្ចឹងបានសភើសារវិទ្យាសាស្ត្រ program របស់ក្រសួងវាខុសពីសភើ topic សភើ topic គេប្រឡងធ្វើលំហាត់ទេតែសភើសារវិទ្យាសាស្ត្រ program គេរៀនអំពីពាក្យវេយ្យាករណ៍សន្តានាស្ដាប់អាននិងវត្ថុករេអញ្ចឹងពោលស្អល់ច្បាស់គេរៀនតាំងពាក្យវេយ្យាករណ៍សន្តានាស្ដាប់អាននិងវត្ថុករេអញ្ចឹងនៅក្នុងការរៀនហ្នឹងយើងរៀនពាក្យចេះពាក្យហើយបើប៉ុណ្ណឹងអាចបធុលមកបានអាចនិយាយប្រាប់ប្រចាំងាយបានទី1ទី2យើងរៀនសន្តានាអញ្ចឹងនៅពេលដែលយើងរៀនសន្តានាយើងស្ដាប់ទៅវិញទៅមកហើយនិយាយទៅវិញទៅមកត្បិតតែបងប្អូនរៀនជាមួយខ្ញុំជាវីដេអូប៉ុន្តែបងប្អូនអាចសន្តានាបានព្រោះយើងអាចទៅនិយាយជាមួយជនជាតិកូរ៉េរាល់ថ្ងៃបានទេគេមិននិយាយជាមួយយើងតែយើងអាចនិយាយជាមួយទូទួលនិយាយជាមួយ computer រៀននិយាយលេងដល់ពេលយើងនិយាយលេងយូរយូរអាហ្នឹងយើងស្គាល់មាត់ឲ្យដូចណាមភ្យនឿនអតុនអ៊ីរហាស៊ីណៃអញ្ចឹងយើងរៀននិយាយបែបហ្នឹងយូរយូរវាសមដល់ពេលយើងទៅនិយាយជាមួយគេយើងនិយាយបានច្រើនហើយស្ដាប់ក៏យ៉ាងដែរនៅពេលដែលខ្ញុំចាក់សេរីបងប្អូនស្ដាប់ដូចបងប្អូនរៀននៅក្នុងក្រុមរបស់ខ្ញុំចាក់សេរីបងប្អូនស្ដាប់បងប្អូនស្ដាប់ហើយនិយាយតាមគេស្ដាប់ហើយនិយាយតាមគេអញ្ចឹងវាធ្វើឲ្យជាយើងបានស្ដាប់យើងនិយាយទៅក៏យើងបានស្ដាប់ទៀតអញ្ចឹងវាធ្វើឲ្យការនិយាយការស្ដាប់របស់យើងកាន់តែល្អបន្ទាប់មកយើងរៀនវេយ្យាករណ៍អញ្ចឹងរៀនវេយ្យាករណ៍ដោយបងប្អូននៅកន្លែងនេះអញ្ចឹងបងប្អូនមើលឃើញគេប្រើពាក្យច្រើនណាស់យើងប្រើវេយ្យាករណ៍ដោយទម្រង់ training ប្រើនៅពេលណាអញ្ចឹងទាំងអស់ហ្នឹងទៅពេលដែលយើងចេះវេយ្យាករណ៍បានយើងដឹងថាទម្រង់គេនិយាយនេះវេយ្យាករណ៍នេះគឺចង់មានថាម៉េចចានណាយូប្រើនៅពេលណាហើយពូជីក្រេហ្នឹងប្រើពេលណាអញ្ចឹងយើងស្ដាប់បានយើងប្រើទៅវិញគេក៏បានដែរអញ្ចឹងມັນសភើគឺគឺមានទាំងវេយ្យាករណ៍យើងទៀតបន្ទាប់មកដល់កម្រិត3ឬកម្រិត4មានមេរៀនតាក់ទងទៅនឹងវប្បធម៌ក្រេច្រើនដូចបងប្អូនមើលនៅកន្លែងនេះអញ្ចឹងនៅកន្លែងនេះអីសិតតែជាប្រភេទវប្បធម៌ក្រេជាមូនធោះអញ្ចឹងយើងយល់ពីកន្លែងហ្នឹងអញ្ចឹងយើងគាត់អានថាធម្មថាវប្បធម៌គេនិយាយពីអីហើយយើងគ្រិះត្រូវហើយហើយអញ្ចឹងហើយសូមបងប្អូនរៀនជាមុនមិនថាបងប្អូនរៀនជាសភើដូចបងប្អូនដែលបានទិញសភើរបស់ខ្ញុំពីបាននេះសិក្សាសភើពាក្យនៅមានស្ខែប្រឡងចូលជាតិនេះអានេះយើងរៀនអំពីសង្គមសេដ្ឋកិច្ចវប្បធម៌ហ្នឹងឯងហើយនឹងមានវិញ្ញាសាប្រឡងជ្រើសកម្រិតវិញ្ញាសាសម្ភារសម្រាប់ប្រឡងចូលជាតិនិងវិញ្ញាសាប្រឡងបញ្ចប់វគ្គ5ដើម្បីយកពិន្ទុ30ខ្ញុំដូ E7 ហើយនៅសភើនេះមានទាំងពាក្យនិងវេយ្យាករណ៍អញ្ចឹងពយល់វេយ្យាករណ៍គ្រប់កម្រិតដែលបកប្រែខ្មែរអញ្ចឹងបងប្អូនយើងរៀនវេយ្យាករណ៍សិនមករៀនពាក្យសិនមកងាយស្រួលការប្រឡងហើយងាយស្រួលប្រើប្រាស់ប្រចាំថ្ងៃតើណាអញ្ចឹងនៅពេលដែលបងប្អូនបានរៀនទាំងអស់ហ្នឹងហើយវាងាយស្រួលហើយមួយទៀតបងប្អូនដែលទិញសភើពីរក្បាលនេះខាងខ្ញុំមានបច្ចុប្បន្នតម្លៃជូនហើយក៏មានថែមនៅវីដេអូវគ្គវិញ្ញាសាជូនមួយផងដែរក្នុងខែ6នេះអញ្ចឹងបងប្អូនមានសភើហើយមានវីដេអូពន្យល់ពីការដោះស្រាយលំហាត់វិញ្ញាសាអញ្ចឹងងាយស្រួលនៅក្នុងការទៅសភើក៏ដូចជាការប្រើប្រាស់ប្រចាំថ្ងៃតើតាគ្នាអញ្ចឹង
chia tập lọc mà vĩnh đam mê cùng oi bỏ lòng tới ban cùng đợt sôn mà đó hai một đoạn tiên tới bỏ lòng khát bê khát tiền thả với ca khàn chẳng bố ôn hiện sẵn mình tha hiện chia sập hơi bị quán ít nhiều nhầm chạm vào hai đoạn tiết hiện sập bị quán ít rất có bố ôn hiện tam sập hơi sao với tổng hợp program bọc xuống này khá nhiều miền bình tĩnh bật mùi đào không được tạm nâng hiện chỉ video bóng bóng sân bóng vọc sân riêng lại ban trở sân sử dụng chia chụp này đang dương phở phẹo và trang máy phong sử dụng tư và lón ở dưới bàn cũng được phục hồng chắc bóng phố này riêng chỉ một hàng nhóm thị trấn mang cũng rất bay đi có cũng rất buồn này phụ quả hiện chỉ một hàng nhóm chắc nó bây giờ mang rất buồn bóng phố hiện bay khá mang tình tụ mà phê tình tụ sự việc đồ visa hay bóng phố to hiện bay khá tiết đẹp phém hiện trọng bay khá mang mà phê phém hay bóng phố lòng và trọng một trăm chuộp tiết bàn xàm sập tình tụ này này những nó bây giờ bóng phố mang xàm sập tình tụ vì chui trở sự việc cả đồ visa in bờ chắc ngày này hay chiều thì đây khang nhóm tay tay chạy mình lấy bị hướng nghiện sao về thông hợp program hướng nghiện sao về thông hợp program đồ chia sập hợp bị ban này cái đồ chia về hiện online về hiện online khang nhóm nhóm bộ phải chỉ phải sạc máy hay nhóm phải vô chun chỉ phải tàu hình trong một phần mềm đó hay mà đó thì cái nào vô ai chặn một số ban hay chẳng vì bậc cao chúng ta phải sạc lại phó bậc cao sẽ không phải trong đồ visa chỉ phải xét sự nghiệp này để tầm máu chẳng này để tầm máu bộ phận hiện để ban chờ nó thì vô những tiêm căn tại chập tiêm các đồ visa y bấm pơ hơi F2 nó có căn đặc chấp này chúng tôi F2 o visa cái đấy do thông cùng đặt bay lại hình chân việc căn đặc nghi sử dụng mẹ ông muốn do thì này còn thay F2 o lại khăn một viết ban phần ban mà chúng tôi nên chắc hình chân sử dụng hai nhóm nhưng phải đào từ lời bấm phone đồ y bấm pơ của imper sử dụng đồ chiên F2 o chẳng hạn đấy anh đi sử dụng nhóm vô khơi nhưng bấm phone vô kiểm soát an toàn được chưa ok hình chân miền phần nắng vị trí sao đầm bay prolong ban cùng đặt phù hợp với ban mặt sâu này sử dụng phone đại thời ca sập hợp pin đấy rồi còn bấm phone đại thời การเรียน online ชีวิตโอเวอร์ซาวไปทุกโปรแกรมหรือก็จังปรึกษาจิมุขายมอปีการเรียนดูวิสานิอาชันโอเพคขายมเนื้อที่จำจูนไฮบูเทียบ่งโมนไอเมอร์วิโตเอาจับมวยมวยนะพวกยงพี่ยิมประโยชน์ชีวิตโอนเช่บ่งโอนมือให้มีจุดงอที่ตุ้ยไอชันอบามแต่บ่งโอนมือติดไฮชันแบบสู้อันนั้นคอมเซอร์หล่อได้ต่อจากนี้นั่นก็คุณจุดที่เราวิโตคอยจุดมีเปลี่ยน